ចាសួស្តីបងប្អូនទាំងអស់គ្នាខានជួបគ្នាយូរហើយបាត់មួយរយៈធំឥឡូវនេះគឺមកវិញហើយឥឡូវទៅដល់បន្លែលក់ទាំងអស់គ្នានេះជាសាឡាត់របស់ខ្ញុំណាគឺសាឡាត់ពណ៌ស្វាយណាបងប្អូនទាំងអស់គ្នាមិនមែនខ្លោចចុងអីទេគឺពណ៌វាបែបហ្នឹងតែម្ដងហើយសាឡាត់នេះគឺខ្ញុំថតរៀងយូរដែរតែមិនបានកាត់ដាក់ចូលគ្នាតែម្ដងដោយសារមួយរយៈនេះអត់ដែលសូវបានថតវីដេអូទេបងប្អូនទាំងអស់គ្នាចាគឺរវល់ខ្លាំងមែនតែនតែម្ដងអត់សូវមានពេលកាត់វីដេអូទេមានតែកាត់ភ្លាមផុសភ្លាមហ្មងទៅឥឡូវហ្នឹងមកមើលបន្លែណាត្រូវដកណាមិនត្រូវដកអញ្ចឹងណាហើយសាឡាត់នេះគឺខ្ញុំលក់ប្រចាំថ្ងៃទេបងប្អូនអរគ្នាហើយឥឡូវក៏លក់ដកចិត្តអស់ហើយតែនេះខ្ញុំថតពីវគ្គដំបូងអញ្ចឹងណាហើយសាឡាត់ស្រួយវាមិនសូវស្រួយប្រហែលទេបងប្អូនគឺសាឡាត់ធម្មតាយើងមិនតែយើងដកថ្មីលក់ភ្លាមអញ្ចឹងគឺវាស្រួយតែម្ដងហ្នឹងគឺខ្ញុំបានដើរដកពេលល្ងាចមើលអញ្ចឹងតែអានេះមិនមែនដកពេលល្ងាចទេបងប្អូនគឺខ្ញុំគាត់ដកមើលបង្ហាញបងប្អូនថាសាឡាត់យើងត្រូវលក់ស្អែកអញ្ចឹងណាហើយសាឡាត់របស់ខ្ញុំហ្នឹងគឺពេលព្រឹកឡើងមិនខ្ញុំដកអានេះខ្ញុំគាត់បង្ហាញបងប្អូនអរគ្នាពីខ្ញុំមានសាឡាត់លក់អញ្ចឹងខ្លះវីដេអូខ្ញុំផុសយូរហើយតែមានបងប្អូនគាត់មើលហើយគាត់អត់ដឹងថាខ្ញុំផុសថ្ងៃណាអញ្ចឹងណាពេលខ្ញុំផុសឃើញផុសវីដេអូមានសាឡាត់ដល់ពេលទៅរកកន្លែងខ្ញុំលក់គឺអត់មានសាឡាត់ដោយសារសាឡាត់មានមួយវគ្គអញ្ចឹងដល់អញ្ចឹងយើងនៅចាំមួយវគ្គក្រោយបានមានទៀតលក់មួយវគ្គអស់យើងមិនមែនចេះតែមានរាល់ថ្ងៃទេគឺមកដោយថាយើងលក់បានមួយអាទិត្យពីរអាទិត្យអញ្ចឹងវាអស់ចាំមួយវគ្គក្រោយទៀតបានវាបានលក់ទៀតអញ្ចឹងណាបងប្អូនហើយឥឡូវនេះក៏យើងបានមកកាត់ស្លឹកម្រះដើម្បីយកទៅលក់ដែរចាមានទាំងផ្លែមានទាំងស្លឹកនេះគឺខ្ញុំដាំយូរហើយគឺថាយកបេះបានលក់រហូតបានលក់ទាំងស្លឹកបានលក់ទាំងផ្លែចាឥឡូវបានមកដល់កន្លែងលក់ហើយនេះគឺពេលព្រឹកបងប្អូនអរគ្នាហើយបន្លែខ្ញុំឡើងដកពេលព្រឹកមានទាំងស្ពៃតឿជប៉ុនស្ពៃតឿសបងប្អូនអរគ្នាហើយនឹងសាឡាត់របស់យើងនឹងខ្ញុំឡើងដកពេលព្រឹកបើប្រភេទកៅពីហ្នឹងគឺខ្ញុំដកពេលល្ងាចចាហ្នឹងគឺយើងចង់ដកពេលព្រឹកអញ្ចឹងវាស្រស់ល្អវាថ្មីហើយហូបទៅក៏ឆ្ងាញ់ទៀតចាហើយនេះគឺស្បោងនេះសិតតែបន្លែដែលយើងដកមកពីផ្ទះណាបងប្អូនអរគ្នាចាហើយសិតតែបន្លែខ្លួនឯងតែម្ដងហើយនេះជាការលក់ដូររបស់ខ្ញុំប្រចាំថ្ងៃហើយឥឡូវហ្នឹងគឺខ្ញុំកំពុងតែរៀបចំហើយអត់សូវមានបងប្អូនមកច្រើនទេនេះគឺសិតតែបងប្អូនអ្នកលក់ចាបងប្អូនអ្នកលក់ដូរគ្រឿងសមុទ្រលក់ផ្លែឈើលក់អីហ្នឹងគឺមកច្រើនតែម្ដងពេលព្រឹកហ្នឹងហើយឥឡូវខ្ញុំកំពុងតែរៀបចំស្ពៃតឿសចានេះគឺជាស្ពៃតឿជប៉ុនណាបងប្អូនអរគ្នាឃើញសប្លែកអញ្ចឹងណាហ្នឹងហើយចំពោះខ្ញុំគឺខ្ញុំចូលចិត្តដាំរបស់ណាដែលប្លែកថ្មីគឺអត់សូវមានបងប្អូនយើងស្គាល់ហ្នឹងស្ពៃតឿនេះគឺជាប្រភេទស្ពៃតឿជប៉ុនតែវាមានរសជាតិស្រួយឆ្ងាញ់ខុសពីស្ពៃតឿយើងធម្មតាណាបងប្អូនអរគ្នាហើយមួយថ្ងៃគឺខ្ញុំដកលក់តែមួយល្មមដែលលក់ទេគឺអត់មានលក់តាមអនឡាញអីទេណាបងប្អូនអរគ្នាគឺបើបងប្អូនចង់បានតតែមកទិញកន្លែងខ្ញុំផ្ទាល់តែម្ដងបើមិនចឹងទេទៅរកដល់ផ្ទះណាចាហើយផ្សារនេះដែរគឺមានឈ្មោះផ្សារស្រែអំបិលខេត្តកោះកុងចាខ្ញុំធ្លាប់ផុសជាច្រើនវីដេអូមកហើយមានបងប្អូនគាត់សួរនៅផ្សារណាដាក់ឈ្មោះផ្សារផងចាគឺផ្សារស្រែអំបិលខេត្តកោះកុងចាបន្តមកទៀតយើងងាកមកមើលសាឡាត់របស់យើងហើយនេះសាឡាត់គឺខ្ញុំដកពេលព្រឹកដែរណាបងប្អូនអរគ្នាគឺខ្ញុំអត់បានបង្ហាញបងប្អូនពីការទៅដកទេគឺរៀងបញ្ញាខ្លាំងមែនទែនហើយអញ្ចឹងគាត់តតែដល់ផ្សារបានប្រហោតបង្ហាញបងប្អូនចាហើយដកមកគុំមកនិយាយវាថាគឺស្រស់ល្អខ្លាំងមែនទែនបន្លែលក់នេះគឺនៅចិត្តកន្លែងបកាតែម្ដងបងប្អូនចាអាំងសាច់អាំងបកាអីមកទិញតាមមកកន្លែងហ្នឹងគឺបានសឹងគ្រប់តែម្ដងចាឥឡូវមើលមកគុំគឺល្អខ្លាំងមែនទែនបងប្អូនអរគ្នាដល់ពេលយើងដកពេលព្រឹកចឹងសម្រាប់វាគឺថាអែមខ្លាំងមែនទែនហ្មងណាចំពោះសាឡាត់ខ្ញុំលក់ហ្នឹងគឺមិនមែនចេះតែមានរាល់ថ្ងៃណាបងប្អូនអរគ្នាដល់យើងដកមួយរងត្រូវការចាំតតែវាបានពេញប្រមូលផលបានយើងបានមានលក់ដែរដល់តែយើងដកអស់យើងនៅចាំមួយវគ្គក្រោយទៀតវាផ្អាកមួយថ្ងៃពីរថ្ងៃ3 4ថ្ងៃអញ្ចឹងណាបងប្អូនអរគ្នាតតែចាំវាដល់អាយុបានយើងដកលក់បានអញ្ចឹងណាបងប្អូនឥឡូវហ្នឹងងាកមកមើលបន្លែរបស់ខ្ញុំវិញគឺនេះជាស្វ័យកញ្ញាញ់មកគុំនេះគឺ3ខាំណាបងប្អូនចាគឺវាធំល្អមែនតែម្ដង
មានទាំងស្ពៃចកាហើយស្ពៃចកានេះគឺដកលើដីចាបងញ៉ាំគាត់ដាំបន្លែលើដីយើងមានលើដីខ្លះមានលើទឹកខ្លះនេះជាសាំងទៀបបងប្អូនចាបងប្អូនខ្លះគាត់ហៅពុកមាត់បកងអីចឹងទៅតាមតំបន់មានទាំងស្ពៃខ្មៅមានទាំងផ្ទីសហើយនឹងគឺកន្លែងរបស់ខ្ញុំលក់តែម្ដងឥឡូវនេះក៏បានអង្គុយលក់ហើយមានបងប្អូនយើងមកផ្សារច្រើនមនុស្សអ៊ូអរច្រើនខ្លាំងមែនទែនហើយនេះជាកន្លែងបងស្រីគាត់លក់នៅចិត្តខ្ញុំគាត់បានរៀបចំមានម្ដេងមានល្មៀតមានគ្រឿងស្លជាច្រើនតែម្ដងកន្លែងគាត់ណាហើយនេះគឺស្ពៃដែលខ្ញុំឲ្យម្ចាស់តូបណាបងប្អូនអរគ្នាគឺគាត់យកមកតាំងនៅមុខតូបគាត់ណាហើយស្ពៃរបស់ខ្ញុំមិនត្រឹមតែធ្វើម្ហូបបានឆ្ងាញ់ទេគឺយកមកតាំងលម្អបានទៀតចាឥឡូវនេះគឺបន្ទាប់ពីលក់បាន1ម៉ោងក្រោយមកគឺសាឡាត់របស់ខ្ញុំបានលក់អស់ហើយសាឡាត់នេះគឺទុកឲ្យម៉ួយណាបងប្អូនចាឃើញស្បោហ្នឹងគឺរើចេញចាឥឡូវរៀងស្បើយចិត្តអស់ហើយបងប្អូននៅខាត់ណានៅតែម្ដុំទេបន្លែរៀងស្បើយចិត្តអស់ហើយដោយសារខ្ញុំថតកាត់ទេបងប្អូនអរគ្នាសាក់បានយកដងកាមេរ៉ាមកអញ្ចឹងបានថតពីសកម្មភាពបងប្អូនយើងមកទិញទេអញ្ចឹងមានតែថតកាត់ត្រួសឲ្យបងប្អូនមើលចឹងណាឥឡូវនេះអង្គុយបក់រុយអង្គុយហៅម៉ួយហៅកន្លែងអញ្ចឹងណាដោយសារបន្លែយើងក៏ចិត្តអស់ដែរហើយបាទនេះក៏រៀងស្បើយមនុស្សដែរណាបងប្អូនចាដោយសារស្វានេះគឺម៉ោងប្រហែលជា9ជាងជិត10ហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណបងប្អូនអរគ្នាដែលតាមដានទស្សនាបើស្រឡាញ់ជួយចែកវីដេអូខ្ញុំកុំភ្លេចជួយ share ម្នាក់មួយផងឥឡូវនេះអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយបាយបាយ